តាវិស័យបរិធនលបលកិច្ចបានរួមចំណាយໄວខ្លះក្នុងការជួយស្ដារនិងជំរុញការអភិវឌ្ឍវិស័យចលនាទ្រព្យកម្ពុជាដែលកំពុងតែរងសម្ពាធពីវិបត្តិសកលតបិដ្ឋាបរិធនលបលកិច្ចគឺជាវិស័យថ្មីមួយសម្រាប់កម្ពុជាតែវិស័យនេះបានបន្តរីកចម្រើនយ៉ាងឆាប់រហ័សនិងបានចូលរួមចំណាយយ៉ាងសំខាន់ក្នុងការជួយអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាតិហើយក្នុងនោះដែរវិស័យនេះក៏ដើរតួនាទីសំខាន់ក្នុងការជួយស្ដារនិងអភិវឌ្ឍ វិស័យអចលនទ្រព្យនៅកម្ពុជាផងដែរជាក់ស្ដែងនៅក្នុងឆ្នាំ2023ការវិនិយោគតាមរយៈយន្តការបរិធនលបលកិច្ចនៅក្នុងវិស័យអចលនទ្រព្យមានការកើនឡើងគួរឲ្យកត់សម្គាល់រហូតដល់ជាង 700 ករណីជាមួយទំហំប្រតិបត្តិការចំនួន635លានដុល្លារសហរដ្ឋអាមេរិកបើទោះបីជាវិស័យមួយនេះកំពុងរងឥទ្ធិពលពីវិបត្តិសកលនានាដែលកំពុងកើតមានយ៉ាងណាក្តី Adam Sokdara, អគ្គនាយកនៃនាយកបរិធនបាល់កិច្ចបានគូបញ្ជាក់ថាវិស័យបរិធនបាល់កិច្ចមានការរីកចម្រើនគួរឲ្យកត់សម្គាល់នាពេលបច្ចុប្បន្ននេះតួយ៉ាងកិត្តិកម្មដំណើរឆ្នាំ2023ករណីនៃការចុះបញ្ជីក្នុងបរិធនបាល់កិច្ចមានការកើនឡើងរហូតដល់ចំនួន720ករណីជាមួយនឹងទំហំប្រតិបត្តិការមានរហូតដល់ជាង1200លានដុល្លារ Adam បានបន្តថាកត្តាដែលធ្វើឲ្យវិស័យបរិធនបាល់កិច្ចមានការរីកចម្រើនខ្លាំងមកទល់ពេលបច្ចុប្បន្ននេះគឺដោយសារមានការចូលរួមពីប្រតិបត្តិការបរិធនបាល់កិច្ចដែលបានដើរតួនាទីយ៉ាងសំខាន់ក្នុងការបង្កើនទំនុកចិត្តដល់វិនិយោគិនហើយក៏ជាយន្តការទាក់ទាញវិនិយោគិនផងដែរជាពិសេសវិនិយោគិនបរទេសតែម្ដងយ៉ាងណាមិញបើតាមថ្នាក់ដឹកនាំរូបនេះសម្រាប់ការវិនិយោគតាមរយៈយន្តការបរិធនបាល់កិច្ចក្នុងវិស័យអចលនទ្រព្យក៏មានការកើនឡើងគួរឲ្យកត់សម្គាល់ផងដែរពោលគឺនៅក្នុងឆ្នាំ 2023 មានការកើនឡើងរហូតដល់ចំនួន 735 លានដុល្លារ ដោយក្នុងនោះភាគច្រើនទទួលបានការវិនិយោគពីវិនិយោគិនបរទេសដោយមានចំនួន ប្រមាណ 644 ករណីជាមួយទំហំប្រតិបត្តិការជាង 620 លានដុល្លារ ផងដែរដែលចំនួនវិនិយោគិនបរទេសវិនិយោគលើវិស័យចលនាទ្រព្យនេះគឺស្មើនឹង ប្រមាណ 50% នៃទីផ្សារបរិធនបាល់កិច្ចទាំងអស់នៅកម្ពុជាតាមរយៈទំហំវិនិយោគទាំងនេះបានឆ្លុះបញ្ចាំងឲ្យឃើញថា ទោះបីវិស័យអចលនទ្រព្យកម្ពុជាបានរងផលប៉ះពាល់ពីឥទ្ធិពលនៃវិបត្តិសកលដែលកំពុងបន្តកើតមានយ៉ាងណាក្តីប៉ុន្តែវិនិយោគិនបរទេសនៅតែបន្តការវិនិយោគរបស់ពួកគេជាបន្តបន្ទាប់នៅក្នុងវិស័យអចលនទ្រព្យកម្ពុជាតាមរយៈយន្តការរបស់បរិធនបាល់កិច្ចជំនួសឲ្យជំរុញនៃការវិនិយោគផ្សេងៗនេះបើតាមការបញ្ជាក់របស់ Adam Sokdara ដោយបានបន្ថែមថាការដាក់ឲ្យដំណើរការយន្តការរបស់បរិធនបាល់កិច្ចមិនត្រឹមតែចូលរួមជួយជំរុញដល់វិស័យអចលនទ្រព្យនិងវិស័យពាក់ព័ន្ធផ្សេងទៀតនៅក្នុងសង្គមសេដ្ឋកិច្ចកម្ពុជានោះទេ ប៉ុន្តែថែមទាំងបានជួយដោះស្រាយបញ្ហាអាគារជាប់គាំងនៅក្នុងខេត្តប្រាសីហនុផងដែរដោយរដ្ឋាភិបាលបានបញ្ជូនយន្តការរបស់បរិធនបាល់កិច្ចជាវិធានការដំណោះស្រាយមួយនៅក្នុងវិធានការជាកញ្ចប់របស់រដ្ឋាភិបាលផងដែរយើងឃើញថានិន្នាការនៃការវិនិយោគក្នុងវិស័យអចលនទ្រព្យមានការកើនឡើងតាមរយៈយន្តការបរិធនបាល់កិច្ចបាទគ្រាន់តែគិតនៅឆ្នាំ 2023ក្នុងវិស័យអចលនទ្រព្យបានកើនឡើងទៅដល់ 709 ករណីមានន័យថាវិនិយោគិនគាត់ធ្វើការវិនិយោគក្នុងវិស័យអចលនទ្រព្យប៉ុន្តែគាត់តាមរយៈការបង្កើតបរិធនបាល់កិច្ចមានការកើនឡើងរហូតដល់ 709 ករណីហើយបើគិតជាទំហំបរិធនគឺប្រមាណ 635 លានដុល្លារសហរដ្ឋអាមេរិកអូដែលក្នុងនោះ ភាគច្រើនផុតគឺក្រុមបំដល់តែការវិនិយោគរបស់វិនិយោគិនបរទេសបាទក្នុងចំណោម 709 ករណីនេះដែលវិនិយោគក្នុងខ្សែចលនាទ្រព្យតាមរយៈយន្តការបរិធនបាល់កិច្ចនេះមានការវិនិយោគរបស់វិនិយោគិនបរទេសរហូតដល់ 644 ករណីច្រើនបាទសិតប៉ុន្តែជា620លានដុល្លារសហរដ្ឋអាមេរិកបាទចំណុចនេះឆ្លុះបញ្ចាំងថាទោះបីសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាទោះបីវិស័យអចលនទ្រព្យរងផលជះពី វិបត្តិពពណ៌នៅក្នុងបានគុំជាក់ខាងលើបន្តែវិនិយោគិនគាត់ប្រើជំរើសពីការវិនិយោគមួយផ្សេងមកប្រើយន្តការបរិធនបាល់កិច្ចបន្តការវិនិយោគរបស់គាត់សកម្មភាពវិនិយោគរបស់គាត់បន្តការទុកចិត្តបន្តការសម្លឹងឃើញឱកាសបាទកលានុវត្តភាពនៃការវិនិយោគបាទនៅក្នុងវិស័យចលនទ្រព្យដោយប្រើយន្តការបរិធនបាល់កិច្បើតាមអាដាមសុកដារាគិតត្រឹមឆ្នាំ 2023 នាយកបរិធនបាល់កិច្ចបានផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុនបរិធនបាល់ចំនួន 10
nâng phát đá là nhà bán phát đá xe và rạc xa tốt, nâng xe và rạc xa xe và tập hiếp đo thôn này kia bình nất châm nôn đọc bầy. Bánh thêm lên ní, đi dạy tự có bò thôn ba lạc kích, bán phát đá là nhà bán bò thôn ba rục bò vòn bộ cố châm nôn 22 rút. Khân nông nú, mà phay phạm phí rút, chia bò thôn ba rục bò vòn bộ cố ai kỳ rít, nâng mà phay phạm rục xe tiết, chia bò thôn ba rục bò vòn bộ cố, cầm chát rồi bọc cầm hôn bò thôn ba. Chia mùi khen ní, sta bán ní. Có bán phát đoàn cao từ tùa Scott, trong hôn phát đoàn xe và việc đâm lại bò thôn bà lạc kết châm nôn đập bầy phòng đài. Xôm châm điệp thá, bò thôn bà lạc kết cứ chia xe và hệ rành và thốt mình mên thôn này kia mùi, đầy mên tuôn này tích cực cớ mơ thai đẹp xa, rưu chặt chanh trọp xâm bạc bò bò cố rưu trong hôn nà mùi, xâm đáp chia bò giói đó trong hôn cổ đào nà mùi, đầy sát đặc nông an làm tam đi khách bò thôn bà lạc kết, rưu bạch bình nhất chia thô rơ miền.